នៅថ្ងៃទី13ខែតុលាឆ្នាំ2020អាយដាមសែមសវណ្ណីអគ្គនាយកមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពបោះសម្អាតមីននិងកាកសំណល់សង្គ្រាមនិងអាយដាមបណ្ឌិតម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តនិងអាយដាមប៉ាន់ខែមប៊ុនថននាយករងខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានប្រតិបត្តិសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពសសយសបាននាំយកអំណោយមនុស្សធម៌ទៅចែកសង្គ្រោះដល់បងប្អូនប្រជាពលរដ្ឋជួបគ្រោះទឹកជំនន់នៅវត្តពោសវណ្ណរៀងសីស្ថិតក្នុងភូមិវត្តពោឃុំលងវិលស្រុកកណ្ដៀងចំនួន500គ្រួសារដោយក្នុងមួយគ្រួសារទទួលបានអង្ករ10គីឡូក្រាមមី1កេសទឹកត្រី6ដបនិងទឹកស៊ីអ៊ីវ6ដបឯកឧត្តមសែមសវណ្ណីមានប្រសាសន៍ថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងជាអគ្គមេបញ្ជាការកម្ពុជាក្នុងសមរភូមិគ្រោះមហន្តរាយតែងបានក្រើនរំលឹកដល់មន្ត្រីរាជរដ្ឋាភិបាលទាំងថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានថាមិនត្រូវទុកជនរងគ្រោះណាម្នាក់ចោលនោះទេសារនេះជាការបង្ហាញឲ្យឃើញនៅស្មារតីយកចិត្តទុកដាក់និងទទួលខុសត្រូវខ្ពស់បំផុតរបស់ប្រមុខរាជរដ្ឋាភិបាលចំពោះសុខទុក្ខប្រជាពលរដ្ឋរងគ្រោះជួបដោយផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ឯកឧត្តមសែមសវណ្ណីបានជម្រាបជូនថាសម្ដេចតេជោហ៊ុនសែនបានជំរុញឲ្យក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់យកចិត្តទុកដាក់សង្គ្រោះប្រជាពលរដ្ឋបានទាន់ពេលវេលាជំរុញចាត់វិធានការចាំបាច់នានានិងដឹកនាំកម្លាំងក្នុងការចេញទៅជួយសង្គ្រោះតាមភូមិសាស្ត្រដែលទទួលខុសត្រូវដើម្បីទប់ទល់នឹងគ្រោះទឹកជំនន់ព្រមទាំងកាត់បន្ថយឲ្យបានជាអតិបរមានៅការលំបាកនិងផលប៉ះពាល់ដល់អាយុជីវិតប្រជាពលរដ្ឋនិងទ្រព្យសម្បត្តិនានាអាយដាមបន្តទៀតថាជាមួយនឹងការអំពាវនាវសម្ដេចតេជោក៏បានថ្លែងអំណរគុណផងដែរដល់សប្បុរសជននានាដែលបានឧបត្ថម្ភជាគ្រឿងឧបភោគបរិភោគស្បៀងនិងថវិកាសម្រាប់ទុកជួយដល់ប្រជាពលរដ្ឋរងគ្រោះទឹកជំនន់តាមរយៈរាជរដ្ឋាភិបាលនាពេលនេះ